ធម្មតារឿងដែលយើងជួបហើយអារម្មណ៍ហ្នឹងវាកើតហើយវារលត់ទៅវិញហើយទោះជាអារម្មណ៍ល្អក្តីមិនល្អក្តីជាផលបុណ្យក្តីជាផលបាបក្តីប៉ុន្តែបើចិត្តយើងមិនបានអប់រំល្អនៅពេលដែលជួបអារម្មណ៍មិនល្អហ្នឹងបទុសរាយខឹងមួម៉ៅរឿងមិនល្អហើយវាជាផលនៃបាបចាស់ហើយចិត្តបទុសរាយនេះជាបាបថ្មីហើយវាធ្វើឲ្យរឿងកាន់តែខកខកហើយចិត្តរបស់យើងក៏មិនសមបាបថែមទៅទៀតអញ្ចឹងតើលើយើងមានបញ្ញាស្មារតីកំណត់ដឹងថាអារម្មណ៍ទាំងអស់គ្រប់អារម្មណ៍ទាំងអស់ទាំងល្អក្តីទាំងមិនល្អក្តីកើតហើយជួបហើយរលត់ទៅវិញហើយបើជាអារម្មណ៍ល្អរឿងនឹងល្អវាជាផលបុណ្យពីកុសលវិបាកទទួលដោយស្មារតីហើយมันអាចអោបកសោបថាត្រូវតែអញ្ចឹងរហូតទេអត់អាចទេអ្វីអ្វីវាមិនទៀងទេវាអនិច្ចំហើយរឿងអាក្រក់ក៏អញ្ចឹងដែរពេលជួបហើយវារលត់ទៅវិញហើយបើយើងទៅមួម៉ៅក្តៅក្រហាយរំលឹករំលើករឿងនឹងញឹកញាប់ដោយយើងយកកំបិតមកច្រាមចិត្តរបស់យើងនឹងឲ្យក្តៅក្រហាយឲ្យផ្សាម្ដងទៀតចឹងឲ្យឈឺចាប់ម្ដងទៀតចឹងចឹងតើប្រឡែងថារឿងហ្នឹងចប់ហើយអារម្មណ៍អាក្រក់ហ្នឹងរលត់បាត់ទៅហើយកុំឲ្យវាមកលងកុំឲ្យវាមកបលាចកុំឲ្យវាមកកាប់ច្រាមចិត្តយើងបន្តទៅទៀតយើងអាចយកវាជាបាត់ពិសោធន៍ឲ្យត្រូវទៅមុខទៀតព្រោះយើងត្រូវមានអារម្មណ៍ផ្សេងផ្សេងផ្សេងទៀតត្រូវជួបត្រូវប្រទះត្រូវដោះស្រាយហើយបើយើងប្រមូលរឿងមកសំពីងសំពងពេកហ្នឹងយើងណែនគូក្បាលហើយចឹងអ្វីអ្វីមិនទៀងទេទោះជារឿងល្អក្តីរឿងអាក្រក់ក្តីរៀនអនុញ្ញាតឲ្យវាប្រែប្រួលតាមដំណើរធម្មជាតិរបស់វាបើនឹករៀននឹកដល់អំពើល្អបុគ្គលជាអ្នកមានគុណធម៌ជាគំរូនៅក្នុងធម៌លោកឲ្យយើងចេះមានកម្មដ្ឋានដូចថាចាគីនុសតិនឹកដល់ទានដែលយើងបានធ្វើឲ្យយើងបានជួនលួយម៉ែជួនលួយឪជួយសង្គ្រោះអ្នកមានជំងឺឬក៏អ្នកក្រលំបាកអញ្ចឹងនឹកដល់អំពើល្អហ្នឹងយើងសប្បាយចិត្តអាហ្នឹងឧបមាដូចថាយើងស្រោចទឹកដើមដូងឬក៏ដំណាំដំណោអញ្ចឹងវាបានផលម្ដងទៀតពេលណានឹកឃើញអំពើល្អហ្នឹងយើងបានទទួលផលម្ដងទៀតយើងសប្បាយចិត្តម្ដងទៀតឬក៏នឹកដល់ពុទ្ធដឹងគុណចំពោះព្រះអង្គដែលព្រះអង្គលះបង់កិលេសព្រះអង្គជួយណែនាំនឹងយើងនឹកដល់ព្រះអង្គយើងសប្បាយចិត្តនឹកដល់ពុទ្ធនឹកដល់ព្រះសង្ឃយើងបង្អោនចិត្តដោយសេចក្តីជ្រះថ្លានឹងនឹកដល់អំពើល្អដែលយើងបានធ្វើហើយអញ្ចឹងតើយើងចេះនឹកទៀតឲ្យវាទៅជាសម្មាសតិឲ្យទៅជាការរលឹក
ត្រូវអាហ្នឹងទើបចិត្តរបស់យើងហ្នឹងមិនសូវក្តៅក្រហាយបើយើងឧស្សាហ៍នឹករឿងក្តៅក្រហាយទៅអារម្មណ៍ហ្នឹងវាមកដុតរួលយើងធ្វើឲ្យយើងកើតទុកបន្តកតុយគ្នាតែអញ្ចឹងតើយើងឆ្លាតចេះឲ្យចំណៃចិត្តហ្នឹងចំណៃល្អទើបចិត្តមានសុខភាពល្អកំហុសជាសាមញ្ញជនអ្នកណាក៏មានកំហុសដែរតែសំខាន់ថាតើចេះទទួលស្គាល់កំហុសហើយកែប្រែវាឬទេអ្នកព្យាយាមបិទបាំងកំហុសខ្លួនឯងគឺជាមនុស្សអន់ចំណែកអ្នកធ្វើខុសហើយប្រកែកយកត្រូវជាមនុស្សមហាអន់បាត់ថាកំហុសធ្វើឲ្យអ្នកឈឺចាប់មែនតែវាបានប្រាប់អ្នកពីចំណុចខ្វះខាតហើយអ្នកអាចយកវាជាមេរៀនដ៏សំខាន់សម្រាប់អភិវឌ្ឍខ្លួនឯងឲ្យបានប្រសើរនៅពេលក្រោយបើធ្វើខុសហើយត្រូវតែហ៊ានទទួលស្គាល់កំហុសហើយកែប្រែវាទៅហើយក៏គ្មានប្រយោជន៍អ្វីនឹងដេកក្តៅក្រហាយស្ដាយក្រោយឡើយព្រោះបើស្ដាយទៅក៏គ្មានកែអ្វីកើតដដែលម្យ៉ាងទៀតបើមានអ្នកណាហ៊ានប្រាប់កំហុសអ្នកគួរអរគុណគេទោះបីគេប្រាប់ដោយពាក្យល្អឬពេលខ្លះមិនល្អក៏ដោយមនុស្សបានប្រសើរខ្ពង់ខ្ពស់ដោយបានរៀនសូត្រពីកំហុសខ្លួនឯងនិងពីកំហុសអ្នកដទៃជាសាមញ្ញជនអ្នកណាក៏មានកំហុសដែរតែសំខាន់ថាតើចេះទទួលស្គាល់កំហុសហើយកែប្រែវាឬទេអ្នកព្យាយាមបិទបាំងកំហុសខ្លួនឯងគឺជាមនុស្សអន់ចំណែកអ្នកធ្វើខុសហើយប្រកែកយកត្រូវជាមនុស្សមហាអន់
ះហ្នឹងមានទម្លាប់ជួយចិត្តតាមដានដឹងរឿងគេជីវិតផ្ទាល់ខ្លួនប្តីប្រពន្ធសង្សារមុខរបរអញ្ចេះចុះបើត្រូវនិយាយហ្នឹងគឺថាព្រោះអូបែកអូហូស្ទឹងទៅជួនកាលរឿងខ្លះដឹងជាងសម័យខ្លួនគេម្ចាស់រឿងនឹងទៅទៀតក៏មានដែរកាត់ស្មានខ្លះបន្ថែមបន្ថយខ្លះនិយាយនឹងដូចថាខ្លួនឯងនឹងដឹងសពដឹងគ្រប់ទៅបើវាជាការរៀនសូត្រយកបទពិសោធន៍ដើម្បីអភិវឌ្ឍខ្លួនយើងអានឹងជារឿងល្អឯងគាត់ផឹងប្រែងមិនតស៊ូមិនបានគាត់បានជោគជ័យអញ្ចឹងអីចឹងតែនឹងជារឿងល្អប៉ុន្តែគាត់និយាយគ្រាន់តែដើមបីនិយាយវាអត់មានបានប្រយោជន៍ដល់យើងអ្នកនិយាយហើយអ្នកស្ដាប់ហ្នឹងក៏វាអត់បានប្រយោជន៍ទៀតពេលខ្លះទៅវាជ្រុលជ្រួសទៅជារឿងបលឹះទៅជារឿងប្រកាច់ប្រខូចបន្ថែមបន្ថយអីចឹងវាជារឿងបាបទៅវិញព្រោះមាត់នេះវាជាប្រភពនៃបុណ្យក៏បានបុណ្យច្រើនព្រះអង្គប្រើពាក្យសម្ដីជួយដោះទុក្ខមនុស្សបានច្រើនណាហើយក៏ជាប្រភពនៃបាបដែរពីព្រោះនិយាយដើម្បីប្រកាច់ខូចឬក៏ធ្វើឲ្យគេឆ្លោះគ្នាឬក៏និយាយអត់ប្រយោជន៍នៅក្នុងធម៌លោកហៅថាសម្ភពលាបៈហ្នឹងអញ្ចឹងបានព្រះអង្គមិនសរសើរអ្នកដែលនិយាយច្រើនឲ្យអត់បានការទេព្រះអង្គសរសើរសម្បីអ្នកនឹងនិយាយតិចក៏ដោយប៉ុន្តែបានជាប្រយោជន៍ដល់អ្នកស្ដាប់ឲ្យបានចម្រើនដោយមុខរបរដោយកុសលធម៌អញ្ចឹងតែហើយអ្នកដែលជួយចិត្តនិយាយនឹងវាបង្កើនឧបនិស្ស័យមួយគឺថាចង់តែនិយាយហើយចង់តែដឹងចង់តែសួរជីកឬជីកគល់ដល់ណាហើយអ្នកនឹងមិនហើយស្លងវងលួងទៅនិស្ស័យត្រូវគ្នានឹងជុំគ្នានិយាយរឿងគេនឹងផ្អែមាត់ហើយបាបតែអានឹងវាមិនបានជាបុណ្យជាកុសលអីហើយយើងខាតពេលខាតវេលាអត់សូវបានមើលមកខ្លួនឯងថាយើងត្រូវកែតម្រូវអីខ្លះយើងត្រូវអភិវឌ្ឍខ្លួនឯងអីខ្លះហេបើក្នុងនាមថាជាគ្រូជាម្ដាយជាឪពុកអានឹងយើងត្រូវមើលកូនខុសត្រូវស្ដីថាអញ្ចឹងអានឹងជាតួនាទីប៉ុន្តែក្នុងន័យនេះក៏មិនមែននិយាយដើម្បីគ្រាន់តែដើម្បីនិយាយទេគឺដើម្បីឲ្យបានមនុស្សនឹងល្អឡើងវិញអានឹងជារឿងការណែនាំជាធម្មទេសនាហ្នឹងបានបន់ដល់អ្នកនិយាយវិញក្នុងចេតនាជួយគេបានល្អប៉ុន្តែបើគ្រាន់តែនិយាយដើម្បីឲ្យតែនិយាយទេអាហ្នឹងវាអត់ប្រយោជន៍ឲ្យបានបាបដល់អ្នកនិយាយហ្នឹងវិញទៀតThank you.